អូថ្ងៃហ្នឹងប៉ាខ្ញុំជូនខ្ញុំទៅរៀនទៀតហើយមានអីស្រួលដែរតាអឺទៅរៀនប៉ាជូនទៅ ចេញពីរៀនប៉ាទៅយកណាគេថាអើកូនអើក៏ខ្ញុំសប្បាយចិត្តណាស់វើយ អាចធ្វើបាន ណាគេមិនថាអើកូននេះចុះបើគាត់ដូចឪខ្ញុំមែននេះគាត់ទាំងវើគាត់ដូចឪខ្ញុំអញ្ចឹងណាពេលថ្ងៃគាត់ឪខ្ញុំ អេស្អីស្អីមែន អូយណាស់ កូនកូនជេរផ្អើលលើ ហើយកូនសម្លុតប៉ាទៅចឹង កូននេះបានទេ ចប់អត់ដាច់លុយចាយដាច់លុយចាយ អុយប៉ាឯងអត់ឲ្យលុយកូនកូនលួចលុយប៉ាឯង ចេះលុយទៀត អត់ហ៊ានលួចទេតែតែប៉ាឯងអត់ឲ្យកូនលួចទេ អញ្ចឹងអញ្ចឹងអញ្ចឹងកូនចង់ផ្ដាំអីទៅកាន់មិត្តនារីនារីដែលកំពុងសិក្សា ចង់ផ្ដាំទៅអឺមអឺសិក្សាទាំងសិក្សានុសិស្សទាំងអស់គ្នា កុំមានស្នេហាក្នុងវ័យសិក្សា កុំមានអឺបងអឺអឺស្រីស្រីទាំងអស់គ្នាកំពុងមានស្នេហាក្នុងវ័យសិក្សាអីយកទៅល្អ អេកុំកុំ វាចំណេញពេលវាអត់ហត់យើងយើងរៀនដោយមាននិយាយថាក្តីសុខផ្លូវចិត្តយើងអញ្ចឹងណា ចូលចូលបើស្នេហាវ័យក្មេងដូចគ្នាហើយអត់ទាន់ចេះរកលុយមិនមិនក ុំ ពេល ស្រឡាញ់ក្មេងៗចង់និយាយថាចាមានសង្សារក្នុងមានស្នេហាក្នុងវ័យសិក្សាក៏ល្អដែរអញ្ចឹងណា វាចំណេញអញ្ចឹង ចំណេញ គេណាថាមានអ្នកចិញ្ចឹមហើយមានអ្នកជូនទៅវិញទៅមកមានអ្នកថែអញ្ចឹង ហ្នឹងហើយណាគេថាដូចឪដូចចុះដូចឪមែនតាពេលថ្ងៃឪនេះឪ ខ្មៃសើចអី កូនកូនសិស្សដល់កឲ្យកូនសិស្សហ ថ្ងៃស្លាញ់ប៉ាចឹងអីអីនេះប៉ាប៉ាឯងស្លាញ់កូនណាស់ ស្រឡាញ់ស្មើជីវិតអូប្រាប់បងប្អូនមួយលក្ខខណ្ឌទិញកំណប់សម្រាប់តាមផ្សារបងប្អូនទិញកំណប់សម្រាប់តាមផ្សារប្រអប់15000ណាទិញមកតម្លាក់ចូល Telegram របស់ខ្ញុំមកថតរូបជាមួយតំណាងចែកចាយ Telegram របស់ខ្ញុំនៅខាងក្រោមនោះតម្លាក់មកតម្លាក់ QR code ទៅបានលុយ100,000អញ្ចឹង Telegram របស់ខ្ញុំនៅក្នុង comment គឺជួយឲ្យចុចចូល link Telegram មកលោតចូល Telegram របស់ខ្ញុំខ្ញុំបាញ់លុយមួយឆ្នាំពេញណាបាញ់រាល់ថ្ងៃបាទនេះចេញពីជូនបាទ BA បេះដូងបាទទៅរៀនហើយខ្ញុំធ្វើការបាញ់លុយទៅហើយ ចា មួយឆ្នាំពេញពុកម៉ែបងប្អូនណាបាទហើយមកប្រអប់តែ15000ហ្នឹងបងយកទៅព្យាបាលបញ្ហាស្បែកមុខដូចជាមុនឬក៏ជាំអាចរុយមុខខ្មោចអាឡែស៊ីខំនឹងស្អែកព្យាបាលជាជាពិសេសកុំភ្លេចកោសរង្វាន់យកលុយណា40លានឥឡូវរង្វាន់40លានកំពុងរងចាំម្ចាស់ចាំមើលបងប្អូនអ្នកខេត្តណាបងប្អូនអ្នកខេត្តណាដែលមានសំណាងយកលុយ40លានពីកំណត់សម្រាប់បាទអរ បាយ គុណ បាយឥឡូវប៉ាជូនកូនសិស្សទៅរៀនឥឡូវកូនទៅរៀនណាណាប៉ា បាទកូន ហេ បាទអូន អើយបើតែខ្ញុំមើលបាត់កាមេរ៉ាដឹងត្រូវហើយបាយបាយដឹងត្រូវហើយកុំមកសើច សុំតោះសុំតោះ